អញនោះក្រោយអាណារោទំលែងរូបនៅលើក្រែជាមួយបុរសម្នាក់ហើយថានាងត្រូវគេដាក់ថ្នាំសន្តំចាប់នោះពេលនេះខាងប្រុសវាយបោកវិញហើយប្រិមិត្តពុកម៉ែបងប្អូនប្រហែលជាបានស្គាល់រួចមកហើយអំពីកញ្ញារោដែលជាម្ចាស់គណនី Facebook ដែលមានឈ្មោះថាអាណារោដែលនាងត្រូវបានគេស្គាល់តាមរយៈបណ្ដាញសង្គម TikTok និងជាអ្នកលក់អនឡាញម្នាក់យ៉ាងណាមិញកាលពីយប់ថ្ងៃទី20ខែកក្កដាឆ្នាំ2023អ្នកលេងបណ្ដាញសង្គមនាំគ្នាភ្ញាក់ផ្អើលក្រោយបានឃើញនាងបង្ហោះរូបភាពមួយសន្លឹកជាមួយនឹងបុរសម្នាក់កេងក្បែរគ្នាហើយនាងក៏បានសរសេរភ្ជាប់សំណេរយ៉ាងដូចនេះថាប្រុសម្នាក់នេះបានពាក់ព័ន្ធខ្ញុំហើយលបួងខ្ញុំដាក់ថ្នាំសន្តំសូមច្បាប់ជួយរកយុត្តិធម៌ឲ្យខ្ញុំផងដាក់ថ្នាំឲ្យខ្ញុំវង្វេងស្មារតីសូមច្បាប់ជួយរកយុត្តិធម៌ឲ្យខ្ញុំផងបើវាអត់ទទួលខុសត្រូវសូមច្បាប់ជួយចាប់ចែងគឺនៅខុនដូមានកាមេរ៉ាអ្នកណាមករកអ្នកណាមុនហើយនៅថ្ងៃទី21ខែកក្កដាឆ្នាំ2023នេះនាងបានបង្ហោះរូបភាពមួយសន្លឹកទៀតនឹងបានរៀបរាប់បែបនេះថារំលោភខ្ញុំច្រើនដងហើយទាមទារមករកខ្ញុំមកជួបខ្ញុំស្បត់ហើយដាក់ថ្នាំកើតជាកូនប្រុសត្រូវចេះទទួលខុសត្រូវទទួលស្គាល់ការពិតទៅផ្សំជាកូនប្រុសជាក់ស្ដែងបន្ទាប់ពីនាងរៀបរាប់ជាមួយសំណេររបស់នាងបែបនេះហើយឃើញថាភាគីខាងប្រុសមិនទាន់បានចេញមុខនោះទេតែមានបុរសម្នាក់មានគណនី Facebook ថាផុងឆាយាបានចេញមុខជំនួសតំណាងឲ្យម្ចាស់សមីខ្លួនខាងប្រុសដោយបុរសជាម្ចាស់គណនីរូបនោះបានបង្ហោះរូបភាពអំពីកញ្ញារោនិងបន្ថែមរូបមួយសន្លឹកទៀតរបស់កញ្ញារោដោយបានកាន់ជាមួយកិច្ចសន្យាខ្ចីប្រាក់ចំនួន2000ដុល្លារទៅវិញហើយអមជាមួយសំណេរបែបនេះថាក្នុងនាមខ្ញុំជាតំណាងឲ្យបុគ្គលខាងប្រុសសូមគោរពអញ្ជើញម្ចាស់អាខុនដែលមានឈ្មោះថាអណារោចូលខ្លួនមកបំភ្លឺចំពោះខ្លួនដែលថាខាងប្រុសបានដាក់ថ្នាំធ្វើឲ្យនាងបាត់បង់ស្មារតីរួចបង្ហោះរូបដោយគ្មានការពិចារណានិងយកកិត្តិយសគេមកលេងសើចជាសាធារណៈមិនត្រឹមតែប៉ុណ្ណោះក៏មានអ្នកលេងបណ្ដាញសង្គមជាច្រើនបានជជែកវែកញែកពេញបណ្ដាញសង្គមហើយទៅជាប្រធានបទក្តៅកគុកផងដែរតែរឿងនេះគឺទំពោរមុខតែម្ដងល្បីទៀតហើយរ៉ូគឺប្លែកជានិច្ចតែម្ដងរ៉ូបានបង្ហោះរូបភាពមួយសន្លឹកនៅលើក្រែជាមួយបុរសម្នាក់ហើយបានរៀបរាប់ថានាងត្រូវបានគេដាក់ថ្នាំសន្តំដើម្បីចាប់តបពីឃើញផុសបែបនេះអ្នកតំណាងឲ្យបុគ្គលខាងប្រុសក៏បានគោរពអញ្ជើញអាណារោដើម្បីចូលខ្លួនបំភ្លឺដែលនាងបានលើកឡើងថាគេដាក់ថ្នាំហើយថែមទាំងបានបង្ហោះរូបជាសាធារណៈទៀតមិនត្រឹមតែប៉ុណ្ណោះក៏ភ្ជាប់ជាមួយនឹងកិច្ចសន្យាខ្ចីប្រាក់ចំនួន2000ដុល្លារថែមទៀតយើងរងចាំមើលទាំងអស់គ្នាថារឿងនេះនឹងអាប់ដេតបែបណាអរគុណច្រើនប្រិយមិត្តទាំងអស់គ្នាតេតងនឹងព័ត៌មាននេះដែរក៏សូមឲ្យចប់តែត្រឹមនេះសូមអរគុណសូមគោរពលា